1696អានឹងឲ្យតែពួកយើងយកថ្ងៃ16ដុល្លារធ្វើជាថ្ងៃជីកកង់នៅសៀមរាបនោះអញ្ចឹងខ្ញុំសូមបញ្ជាក់ខ្លីប៉ុណ្ណឹងសិនថាហេតុអីបានជាប្រើជាសាងមហាអាណាចក្រអចិន្ត្រៃយ៍ប៉ុន្តែហេតុអ្វីបានជាយកខ្មែរខ្ញុំសូមបញ្ជាក់ហេតុអ្វីយកខ្មែរម្ដងទៀតកែលោកសូមមិញបញ្យលវែងទៅអាចនឹងចាប់ពលិសនឹងមិនជាប់នៅពេលដែលភាសាមហាអាណាចក្រទាំង4តំណាងឲ្យសមាជិកអចិន្ត្រៃយ៍នៃក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិទៅហើយតាមតែមានភាសាខ្មែរព្រោះក្នុងឯកសារបញ្ជាក់ថាកម្ពុជាគឺជាមូលដ្ឋាននៃការចរចាដើម្បីបញ្ចប់សង្គ្រាមបង្កើតសន្តិភាពហើយបើចង់ទៅជោគកន្លែងនេះចង់បញ្យលកន្លែងនេះមានកន្លែងបញ្យលវែងណាស់ឧទាហរណ៍ទៅមើលទំព័រ281និងទំព័រ207ការបញ្ចប់សង្គ្រាមនៅកម្ពុជាគឺជាការបញ្ចប់សង្គ្រាមនៅក្នុងតំបន់និងអន្តរជាតិការបញ្ចប់សង្គ្រាមនៅកម្ពុជាធ្វើឲ្យមានសន្តិសុខសន្តិភាពក្នុងតំបន់អាស៊ីអាគ្នេយ៍ការបញ្ចប់សង្គ្រាមនៅកម្ពុជាគឺធ្វើឲ្យមានសន្តិសុខសន្តិភាពនៅក្នុងតំបន់និងអន្តរជាតិសូមទៅអានទំព័រ181និងទំព័រ207ដែលសរសេររឿងនឹងឲ្យស្ដាច់នៅទំព័រ48ដែលយកប្រទេសកម្ពុជាជាមូលដ្ឋាននៃការចរចាគេប្រទេសឃ្លៀននឹងទុកប៉ុន្តែជាជាងដែលបញ្យលក្រុមថាឃ្លៀប៉ុណ្ណឹងទៅមើលប៉ុស្តាងថាមានតែការបញ្ចប់សង្គ្រាមនៅកម្ពុជាគឺជាការបង្កើតនឹងធានានៅសន្តិសុខសន្តិភាពយូរអង្វែងនៅក្នុងតំបន់និងអន្តរជាតិហើយបើមើលទំព័រ270គេសរសេរថាបញ្ចប់សង្គ្រាមនៅកម្ពុជាគឺធ្វើឲ្យមានសន្តិសុខសន្តិភាពក្នុងតំបន់អាស៊ីអានេះទៅទៀតគេសរសេរពាក្យនឹងចូលតែម្ដងដូច្នេះមូលហេតុដែលយកភាសាខ្មែរដាក់តម្រៀបគ្នាស្មើនឹងមហាអំណាចទាំងអស់គឺមកអំពីជំនួសនៅកម្ពុជាគឺជាសង្គ្រាមសកលម្ដងទៀតណាប្រាប់ឲ្យជាប់កន្លែងហ្នឹងណាដាក់ភាសាខ្មែរចូលពីព្រោះទឹកដីកម្ពុជាគឺជាសង្គ្រាមដែលជាប់ពាក់ព័ន្ធនឹងសកលលោករហូតដល់192ប្រទេសនៅពេលនោះគឺជាប់ពាក់ព័ន្ធនឹងសង្គ្រាមដែលវារីករាលដាលពេញពិភពលោកដាក់ភាសាខ្មែរចូលពីព្រោះភាសាខ្មែរពីព្រោះប្រទេសខ្មែរគឺជាមូលដ្ឋាននៃការបញ្ចប់សង្គ្រាមរវាងមហាអាណាចក្រយ៉ាងកម្មដែលជាសមាជិកអចិន្ត្រៃយ៍នៃក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនឹងហើយបានជាធ្វើឲ្យមានភាសាខ្មែរចូលក្នុងនោះដើម្បីតែប្រយោជន៍ខ្មែរមួយគេមិនសរសេរភាសាខ្មែរចូលទេបញ្ជាក់ឲ្យហើយខ្ញុំបញ្យល់មុននឹងបន្តិចហើយថាបើវាជាទំនាស់ទីក្នុងជាសង្គ្រាមស៊ីវិលទេគេអត់ចាំបាច់ខ្វល់ទេហើយក៏គ្មានភាសាតោះមកដែរបាច់មានទេបើគេធ្វើកិច្ចពំពៀងរវាងព្រះអង្គតែនោះជាមួយលោកហ៊ុនតែធ្វើឲ្យភាសាខ្មែរទៅតាមបាច់មានភាសាដទៃទៀតតែបើមានភាសាសកលហើយដាក់ភាសាខ្មែរដាក់សម្រុំបងប្អូនមានដាក់អានឹងដាក់ខ្មែរក្រុមគេទេកុំច្រឡំណាគឺគេថាធ្វើជា5ភាសានោះភាសាទាំង5នោះគឺមានតម្លៃស្មើនេះចឹងខ្ញុំសូមពន្យល់ត្រឹម4ត្រឹមនេះកលើកទី2កលើកទី3ត្រឹមកលើកទី3ប៉ុណ្ណឹងចាស់ហើយសូមឲ្យបងប្អូនអូនព្រៃទាំងអូនជួយឲ្យបងប្អូនអាននៅក្នុងមេត្រា32